សូមធ្វើការអនុញ្ញាតគោរពនឹងបាជារៀបសួរលោកស្រីនាងកញ្ញាជនរួមជាតិខ្មែរទាំងអស់បាទដែលរស់នៅក្នុងប្រវិជ្ជាណាចក្រកម្ពុជាក៏ដូចជារស់នៅឯក្រៅប្រទេសផងដែរសុខសប្បាយតាមតទេបងប្អូនលោកស្រីនាងកញ្ញានិងមិត្តភក្តិអ្នកនេះបាទនៅក្នុងបណ្ដាញសង្គម គឺតេតតងចំនួនខេត្តខ្មែរបរានដែលបាត់បង់ទៅឲ្យសៀមដែលខ្មែរចំនួនក្រោយនឹងលែងទឹកងារចង់ដឹងចង់លឺបាទឥឡូវត្រូវតែដឹងវាបាទត្រូវដឹងប្រវត្តិសាស្ត្រថាខេត្តណាខ្លះនៅបាទប្រទេសសៀមឬក៏ថៃសពថ្ងៃហ្នឹងពាក់ព័ន្ធទៅនឹងការបាត់បង់ដីខ្មែរទៅសៀមចាប់ពីសតវត្សរ៍ទី1សុំទោសចាប់ពីសតវត្សរ៍ទី13មករឺក្រោយនេះបន្តិចពីសតវត្សរ៍ទី 5 ដល់ 6មានអ្នកស្រាវជ្រាវខ្លះបានទទួលស្គាល់ថាប្រជាជាតិកម្ពុជាបានបាត់បង់ត្រឹមតែ11ដល់ 2ខេត្តប៉ុណ្ណោះខេត្តទាំងនោះគឺខេត្តបាទស៊ីសាកេតបាទសុខាន់សរិនបាទសកេះបាទនគររាជសីមាបរិរម្យបាទស្រះកែវបច្ចឹមបរិស្ទឹងជ្រៅឧបុនខនកែនចន្ទបរិត្រាចរឺធនបរិនិងអយុធ្យាបាទ ការបាត់បង់នេះគឺដោយសារតែការចាញ់សង្គ្រាមបាទវិទ្ទីពីសំណាក់ស្ដេចសៀមដែលមានបំណងប្របាក់យកដីខ្មែរធ្វើជាទឹកដីខ្លួនឬក៏ជួនកាលមានមហិច្ឆតាបាទយកប្រទេសខ្មែរធ្វើជាប្រទេសចំណុះដើម្បីទប់ទល់នឹងឥទ្ធិពលវៀតណាមបាទលើខ្មែរលើកលែងតែករណីក្បត់មួយពីរតែប៉ុណ្ណោះខេត្តខ្មែរបាទ ខេត្តខ្មែរបុរាណទាំងនោះត្រូវបានបាត់បង់ជាបន្តបន្ទាប់ទៅសៀមដោយដែលទើបបាទពលនៅតែសម័យក្រោយពីសម័យអង្គរក៏ប៉ុន្តែដោយមានភ័ស្តុតាងបាទប្រវត្តិសាស្ត្រជាច្រើនអត់ប្រកែកបានឲ្យដឹងថាបណ្ដាខេត្តថៃផ្សេងៗបាទឯមួយចំនួនក៏ធ្លាប់ជាអតីតទឹកដីរបស់ខ្មែរដែលចាប់តាំងពីការកកើតទៅជាអាណាចក្រខ្មែរមកម្ល៉េះទោះបីជាព្រះរាជបាទ ពងសាវតាខ្មែរមិនបានកត់ត្រាក្តីបាទនេះជាអ្វីមួយដែលតម្រូវឲ្យមានការបកស្រាយអំពីវិសាលភាពនៃភូមិសាស្ត្រជាប្រវត្តិសាស្ត្ររបស់ប្រជាជនខ្មែរហើយបំពេញបន្ថែមចន្លោះខ្វះខាតទាំងឡាយដែលអាចធ្វើទៅបានតើមានខេត្តណាខ្លះទៀតដែលត្រូវបានបាត់បង់លើថៃរវាងសតវត្សរ៍ទី 13និង 16ទោះជាមានការបច្ឆេទខុសគ្នាក្តីពីព្រោះ យន្តការវិទ្យានិយមត្រូវបានអនុវត្តឡើងដោយសន្សំដោយរូបភាពបណ្ដាញនៃសំណាញ់សម្បុកពីងពីងបាទផែនទីនៃប្រជាជាតិថៃនាសតវត្សរ៍ទី 17និងផែនទីបច្ចុប្បន្នដែលមានបណ្ដាខេត្តនានាជាបឋមប្រវត្តិវិទូដែលសិក្សាពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាចាត់ទុកស្របគ្នាថាជនជាតិថៃជាអន្តោប្រវេសន៍ដែលបាន កសាងព្រះរាជាណាចក្ររបស់ខ្លួនលើទឹកដីខ្មែរបុរាណគឺខេត្តសុខោតីក្នុងដំណាក់កាលដំបូងអស់ហើយមិនយូរប៉ុន្មានក៏បានវិទ្ទីទៅដល់អាណាខេត្តនានារបស់ខ្មែរទៀតគឺខេត្តអយុធ្យានិងពលបុរីជាដើមតើបានបញ្ជាក់អំពីឈ្មោះនៃខេត្តទាំងនោះក្នុងការសិក្សារបស់គិឡើយដោយហេតុថាបញ្ហាសាមញ្ញហើយមួយវិញទៀតឈ្មោះនៃខេត្តខ្មែរដែលស្ថិតក្នុងព្រះរាជាណាចក្រ បច្ចុប្បន្នក៏ពុំសូវបានគូបញ្ជាក់ដោយសិលាចារឹកដែរលើកលែងតែករណីខ្លះដែលឈ្មោះនៃទីក្រុងចំនួនតូចដែលត្រូវបានអាចារ្យលើកផ្ទាំងសិលាចារឹកព្រះខ័នក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី 7ចំពោះបញ្ហានេះយើងនឹងពិនិត្យបាទនៅពេលបន្តិចទៀតយើងគិតថាការជាការប្រសើរជាងបើយើងចាត់ទុកថាយើងពុំដឹងអំពីឈ្មោះពិតរបស់អតីតខេត្តនានារបស់ខ្មែរក្នុងប្រទេសថៃបច្ចុប្បន្នដែលត្រូវបានបាត់បង់ទៅហើយនោះទេហើយឈ្មោះដែល
ជាដូចជាប្រាង្គប្រាសាទជាដើមនោះជាពិសេសសិលាចារឹកបង្ហាញថាក្នុងអាណាខេត្តបច្ចុប្បន្នការស្នងរាជរបស់
និងមហេន្ទ្រវរ្ម័នមិនមែនបង្ហាញដំណើរទៅកាន់ភូមិភាគខាងលើនេះ
càng lớn đi đôi cái bàn dul và đòi phun cho lòng tê pro tha cả thu đầm na bị khét chấm pa sạ chpu tự tư khang chương này bị tê cảm chia sọt ngay nơi của chết từng trai gặp phong thống chpu tự can phần này khang cấm có mình men chia ca liên biên đai đầm bay bằng ri tật đấy nông đấy biết tin dùng tôi tự mình và từng vừa ní cứ còn tại chia ca bằng ri chặt tiệp bồ đần đào này tự lựa đàn đầy muối ដែលប្រជាជនមានប្រវត្តិសាស្ត្ររួមពងសាវតាវប្បធម៌និងភាសារួមដែលស្ថិតនៅក្នុងអំបូរមនខ្មែរគឺជនជាតិខ្មែរដ៏ខ្លាំងពូកែហើយបុព្វការីជនរបស់ខ្លួនបានដើរតួនាទីសំខាន់បំផុតក្នុងភូមិភាគអាស៊ីអាគ្នេយ៍ដែនដីគោកក្នុងអតីតកាលភស្តុតាងមួយចំនួនគឺសិលាចារឹកបាទក៏បានគូបញ្ជាក់អំពីការកាន់កាប់ទឹកដីនេះ ចាប់តាំងពីមុនចុងសតវត្សទី6រហូតដល់សម័យអង្គរដែលរួមមានសិលាចារឹកព្រះភ័ក្របាទព្រះបាទភវរ្ម័នទី1និងព្រះបាទមហន្ទ្រវរ្ម័នងារសម័យមុនអង្គរចំពោះសិលាចារឹកមុនអង្គរទាំងនោះគេឃើញសិលាចារឹកខេ316ខេ11ចិត្ត3និងខេ11ចិត្ត4នៅចម្ប៉ាសាក់ខេ16 នៅនគររាជសីមាខេ108និងខេ107នៅស្ទឹងត្រែងខេ506ខេ508នៅខេ411នៅឧបុនខេ A709នៅបរៃរំបរៃរំខេ909នៅស្រីទេពខេ218នៅបាត់ដំបងខេ909នៅតាប្រយ៉ាបាខេត្រស្រះកែវខេ307នៅសុរិននិងខេ11សូន2នៅខនកែន គូគាត់ចំណាំថាសិលាចារឹកបាទបុរីអង្គរទាំងនោះគូបញ្ជាក់អំពីជ័យជំនះរបស់ចេនឡាដែលដឹកនាំដោយព្រះបាទភវរ្ម័ននិងមហន្តវរ្ម័នលឿនគរភ្នំទន្ទឹមនេះប្រភពត្រូវដឹងដែរថាសិលាចារឹកក៏ជាអំណាចអំណាងសំខាន់បំផុតដែលបញ្ជាក់ថាទឹកដីខ្មែរនៃប្រទេសលាវថៃនិងខ្មែរបច្ចុប្បន្នគឺជាទឹកដី តែមួយដែលគ្រប់គ្រងដោយស្ដេចខ្មែរដែលមានសាងសង់យ៉ាងច្បាស់លាស់ឧទាហរណ៍នៅសិលាចារឹកខេ419នៅស្រីទេពខេត្របាទពេជ្របុណ្យយើងដឹងថាព្រះបាទភវរ្ម័នគឺជាព្រះរាជបុត្រារបស់បាទប្រតិភវរ្ម័ននិងជាព្រះរាជបាទនតារបស់ចក្របាទចក្រ បាទចក្រវតនសិលាចារឹកខេ808បានដឹងថាព្រះបាទមន្ត្រវរ្ម័នចូលសោយរាជមាននាមថាចិត្រាសេនគឺជាបងប្អូនគ្នាជាមួយនឹងព្រះបាទភវរ្ម័នដែលត្រូវជាបុត្រារបស់ព្រះបាទបាទវីរៈវរ្ម័ននិងជាព្រះរាជអ្នកតារបស់បាទសាវភេមភូមិបាទរាជសិលាចារឹកខេ11 ចិត្ត3 បាទបញ្ជាក់ថាព្រះនាមឪពុកមីរបស់ព្រះបាទចិត្តសេនមហាមហេតុវរ្ម័នមានព្រះនាមថាស្រីបាទក្រតានតបាសបាទនិរន្តរភាពនៃការគ្រប់គ្រងឬជាអ្វីមួយដែលគេហៅអំណាចនយោបាយរបស់ខ្មែរនៅប្រទេសថៃចំនួននេះចំនួននោះគឺត្រូវបានបន្តរហូតដល់សម័យអង្គរដោយការរកឃើញសិលាចារឹកមួយចំនួនជាឧទាហរណ៍ស្រាប់ក្នុងចំណោម បាទសិលាចារឹកខ្មែរនេះសម័យអង្គរនៅភូមិភិសាននៃប្រទេសថៃវិញមានសិលាចារឹកKA.7មួយនៅខេត្តបាទសកលនគុណដែលគួរឲ្យចាក់អារម្មណ៍ជាងគេព្រោះបានផ្ដល់នៅពាក្យបាទវិភានឬពិបាទឬពិតានពិតានជាលើកដំបូងរបស់នៅឆ្នាំ968សកដែលត្រូវនឹងបាទ1000 ឆ្នាំ1969នេះគឺសក្តារាជភូមិភាគនៃប្រទេសថៃបច្ចុប្បន្នជាពិសេសនៅខេត្តនគរបាទនគរសវ័កសវ័ននគរសួរខាងជើងខេត្តពលបរីក៏បានបង្ហាញថាប្រយោលជាប្រយោលនៅវត្តមានរបស់ខ្មែរតាមសិលាចារឹកដែរដោយករណីសិលាចារឹកខេ 667ជាភាសាបាលីនិងខ្មែរនៅឆ្នាំ 1967នេះគឺសក្តារាជដើមនៅជិតខេត្តអយុធ្យាមានសិលាចារឹកមុនអង្គរមួយផ្ទាំងដែលគេបានរកឃើញគឺខេ 965ពាក់ព័ន្ធទៅនឹងព្រះបាទបាទហស្វរ្ម័ន
Bahasa Berman, đại trâu chia bà riêng bà nét ta rộng bọc bèm hà sát khám ai đọc tầm khán mối khăn bộ vô tất xác cảm bộ chí cư bệ bạc ai sàn bệ đồng nam bộ mùa rồi đọc nam bộ mùa rồi sàn bạc quý giá ra dạy ai xe mai ăn cô vinh cả đôi chân đại đôi cả nơi xe là chà rắc bà dụt xí mối mây cha nơi chân nam bộ mùa rồi sàn bạc chia sàn dịch rất nâng khám ai chia tì hò sạp sốp mốc đại kinh như dây tha về bàn sội giao về đồng man tì mùi bà bàn vùng rì tật đây khmai lư thái chia ca mình trầm trâu pro tha tật đây thái và chụp bón cứ dây tật đây là bọc rì chia là chạ cam chia tặng sòng vì sao là phía này tật đây khmai không sầm mai mà hà nó cố mình men bàn liên dân thân pi đồng bọn nó cố đại chia mà chạm mình đôi này hôm nay còn đà đầu ở tập đó phun phía còn đà đây và tê thái và chụp bón đòi này dù bài liên biên vùng rì tật đây nu hai phun phía này có mình toàn miền vận tâm miền được bọc chun chia thái mà luôn nấu nấu lại phòng đài phó tang của ra một chia bệnh chuyện nhà cho bà thà vì sao là phía này phản đầy không ai có cứ gì là tập phó này cả bằng rùm chết không ai chỉ chẳng chấm nón hai tớ thua lang chia bằng toàn tốt đòi cho lòng cả chờ nằm nạ cả này và này ca và này ca bà vập ca và bệnh đệ bố cứ mình men chỉ ca chuyên biên không ai nơi lưu chung chết xảy này khá lớn đi cứ chia sẻ chạm phim này bảo vật xa cú có tầm cô phòng đại tha ca sắc xa nó khai bố vầy có ai đăng tiết tha nơi dùm máy đừng có phụ nụm trên lá khát bà khát lạc vẹ bố rầy cứ chia mặt đôl bà cứ chia mặt chè mặt đôl nó vô bài và thua dàng dùm khán miên lẹ cả nạ đôi khi nê tình ngọng bạn có bố rầy ưu thong xâm nông sao tập xa bạc dạ cam nâng tiên sẽ là chả rắc bà môn ông cô nâng ông cô chỉ ra đại đầm cò sắp ngay không sợ đạm tì này khát nít chi tật tàng sạp miền này thái tật đây phùm phía xanh còn đá nâng phùm phía khăn thấp bông này và tiền thai bạch bón mình còn tại miền chân chết khám ai rồi nâu rồi hai muốn ca mọc đo này chân chết thai tại bằng tế có bằng tay chết tật đây đại cực cổ đòi bà rít chứ bông xa nó vùng khám ai thang tiệp hòn bố cứ thật cầm át thập tay phía bộ bò anh à thô khám ai bật bật đại kê mình trâu miền ca phoan cho lõm rứ bầm play rứ có bầm phá ca bật lại đại xa đại chân chết xìm rứ xìm chứ chân chết chùm nô thơ mây khăn ông ạ tay tạ bè rì chứ nè chạc cầm phụ chìa bò rán đại sọp thang ngay bàn khai tờ chìa bì chứ nè chạc thái tếp kê bàn chú bật tiệ nâu xa lạ xa nam bà bà thô khám ai cực dục cực xa mai ca tăng bì xa mai bò rê bà bò tạ xa hốt đò sọp thang ngay đôi chìa bè rì chứ nè chạc thay bà chạc bón cư chìa ca cung láng đời ca cho đọc ba châu khăn hìa nâu ả ná chạc hẹt khám ai tiền lai tiền thung tiền tôi đài bà chìa chun khám ai bàn bát bóng chìa bình tòm tốt khăn nông dân ca này bà vật xa bất tế ca này bàn ca láng cà rôi bì ca lịch lưu láng ruột xìm đồng bồ mỏ nâu sụ khảo tây đôi chí ná ai thui ai kì xa nền thà nằm bì bà phúc môn khám ai chẳng bố xa mật tì phòl xong cung bà bà thô nên xa mai bà rê bà vật xa nâng khám ai nên xa mai bà vật xa bố cư xa tà bọt tì mũi đó xa tà bọt tì đập bấy đập bùn chìa rùm kê ai xoay nhu lùm bì kà bạc bòng này tật đây khám ai đó thông thí ní dàng tầm trâu chìa bàn tòm tòp tàm bà vật tà nà kà bà tàm vật tà nì kà nây bà vật xa đòi miên bà ràm vật chìa chìa phó tàng ạch bà kài bàn tại tôi chưa dàng nào cái đấy dường nơi mình toán ai cầm nót chùm nguồn khát khám ai tiếng nốt giam và cột bàn ở lời vì bố tàm bất tấu rồi bị ca đình đa mang khát bà ràng tiếng nốt hà nhà thô xíếm rồi mến tại phạc đô chung mô chuyện nịch đối chứ này dường ai đang chung mục bán bà bà cột này chung mục khát nà muối bàn chỉ thả bố lúc ra tại miên ẩm náu hay chùm ná lưu thơ mô rứ cầm nót hạt xinh xinh đại dường ai tiên tốt dàng cầm trâu mọt chọt giang bình tiết dương ban thư ca có tầm cô rồi bằng hỏi nó vật tầm yên này khai khám ai mua chùm nuốn đại tạo ban cha nó lưu tiên sẽ là bà sạp để khánh nê chông sát vô tư đập bí này kì sạc ra dạng hỏi nè có mua chùm nuốn này tại cơ hội mốc đòi đầu viên sát vô tư đọc bay thì đọc bấy dương bùm miên át bọt sẽ là trả rắc bình chạy nít chia ca mua đó đây lũng bại cho ra đọc bay cầm nọt chú mua này là khai tiếng nút hỏi bàn trả lẹ
ទោះយ៉ាងណាក៏ដោយសិលាចារឹកនិងអត្ថបទមួយចំនួនជាពិសេសសិលាចារឹកប្រាសាទព្រះខ័នបានបង្ហាញឃើញច្បាស់នៅឈ្មោះខេត្តបុរីមួយចំនួនដោយតទៅបាទលក្ខៈបាទលក្ខៈបុរីបាទឬក៏លវបុរីហ្នឹងបាទខេត្តតបុរីវិជ្ជបុរីបាទដូរឈ្មោះហើយបាទនឹង 3 3ហ្នឹងបាទកញ្ចនៈបុរីឬក៏សង្ខបុរីជាដើម សំខាន់ជាងទៅទៀតទម្រង់លក្ខណៈព្រមទាំងឈ្មោះរបស់ខេត្តខ្មែរបុរាណទាំងនោះត្រូវបានគេផ្លាស់ប្ដូរដោយសមស្របតាមការវិវត្តឬទំនើបកម្មតាមដំណាក់កាលមួយមួយនៃប្រវត្តិសាស្ត្រគឺការបង្កើតខេត្តថ្មីថែមទៀតផងដូចជាប្រទេសខ្មែរនៅសម័យទំនើបអញ្ចឹងដូច្នេះជាទូទៅគេយល់ឃើញថាគេមិនគប្បីចារំលើចំនួនខេត្តដែលបានបាត់បង់រួចទៅហើយក្នុងអតីតកាលទេសម្រាប់យើងដើម្បីប្រមាថបានមើលឲ្យឃើញវិសាលភាពនៃទឹកដី ខ្មែរនៃសម័យអាណានិគមគេត្រូវធ្វើនេះក្តីសង្កត់ថាទឹកដីថៃបច្ចុប្បន្នគឺជាការគឺជាកេរដំណែលដ៏ពិសិដ្ឋរបស់ប្រជាជននិងព្រះរាជាណាចក្រកម្ពុជាបុរាណយ៉ាងពិតប្រាកដបាទខាងលើនេះគឺការប្រកាសដែលបង្ហាញឃើញថានៅក្នុងខេត្តមួយចំនួនរបស់ថៃបច្ចុប្បន្នដូចជាខេត្តចន្ទបុរីត្រាតតាបច្ចឹមបុរីស្រះកែវនគររាជសីមា និងសូរិនជាដើមដែលមានជំនឿខ្មែរកំពុងរស់នៅហើយថែមទាំងរក្សាបានភាសាខ្មែរដែលស្ថិតក្នុងអំបូរមូនខ្មែរនិងប្រពៃណីទំនៀមទម្លាប់ដូនតាផងគឺជាទឹកដីខ្មែរពិតៗបាទសូមអរគុណច្រើនចំពោះការទេសនានិងសម្រាប់វីដេអូនេះបាទដូចជាវេមតិចបាទបើសិនជាហើយការអានរបស់ខ្ញុំគឺជាដាក់ដប់បាទវាសួរភាសាហ្នឹងគឺវាពិបាកណាភាសាបាលីផងហើយផងហើយណាវុពីរិយសាស្ត្របងបាទសូមអរគុណច្រើនសូមជម្រាបលាបាទ